លើហើយ ត្រៀមប្រុងប្រេប្រកួត Ganswar រាជសីគុនខ្មែរគូអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់តេជោសន្តិភាពទឹកទី1 round 1 បាទទឹកទី1 round 1ទាត់ជើងក្រោមពីតៃម៉ូទាត់ខាងលើរបស់ចម្រើនចូលកណ្ដាប់ដៃរបស់តៃម៉ូទាត់មួយជើងរបស់តៃម៉ូទាត់ជើងក្រោមពីចម្រើនសងវិញតៃម៉ូឆក់បាម្ដាយពីតៃម៉ូមួយដៃចូលពីចម្រើនមួយដៃទៀតពីតៃម៉ូទាត់មួយជើងទាត់ទៅទាត់មកទាត់មកវិញពីចម្រើនទាត់មួយជើងពីតៃម៉ូទាត់មួយជើងពីណែទាត់ទៅទាត់មកទាត់ទៀតពីចម្រើនទាត់មួយជើងពីចម្រើនទាត់ពីចម្រើនអាយ៉ាអាយ៉ាទាត់ពីចម្រើនចម្រើនឃើញកន្លែងគេថាមួយដៃពីសងពីតៃម៉ូធាក់មួយចម្រើនតៃម៉ូដាក់យកទាត់ពីចម្រើនមួយដៃរបស់តៃម៉ូឆ្ងាញ់ដូចហ្គេនស្មើជាក់ជាក់ចូលកណ្ដាប់ដៃរបស់ចម្រើនតៃម៉ូទាត់មួយជើងចាប់ជាប់លោកអញ្ញាកណ្ដាលត្រកងបានអត់អីទេដើរចូលពីតៃម៉ូតៃម៉ូទាត់ជើងកែងរបស់ចម្រើនមួយដៃបាច់ហើយបាច់ហើយទាត់មួយជើងពីចម្រើនចាក់ជើងបានពីតៃម៉ូបាទមិនមែននេះចម្រើនកែងរបស់ចម្រើនទាត់ជើងក្រោមពីតៃម៉ូបត់កែងពីចម្រើនទៅហើយអាយយមួយកែងពីចម្រើនដេញវាយតៃទាត់មួយជើងចូលកណ្ដាប់ដៃអត់បានទេអាយយមានអ្វីប្រែប្រួលដើរចូលពីតៃម៉ូកែងរបស់ចម្រើនកែងរបស់ចម្រើនបែកអត់បែកឬមិន បែកតៃម៉ូបាត់ទៅហើយ ដើរចូលមួយពីររបស់ចម្រើនទាត់មួយជើងពីចម្រើនចាប់ជើងកាច់ទម្លាក់ពីតៃម៉ូអាយយចម្រើនកែងរបស់ចម្រើនបាទឆាក់មួយរបស់តៃម៉ូតៃម៉ូចម្រើនទាត់ជើងក្រោមបែបអាប់រៃមកឆាកលែងខ្លួនចូលរបស់តៃម៉ូកែងទៅកែងមកប្រច្រាស់គ្នាអត់ចេញទេមួយកែងរបស់ចម្រើនកែងរបស់តៃម៉ូអីសីដាឈៀនរបស់តៃម៉ូអីសីដាឈៀនទាត់កាប់មកវិញរបស់ចម្រើនតៃម៉ូកែងរបស់តៃម៉ូបាកែងរបស់ចម្រើនអធិស្ឋានធាក់មួយទាត់ជើងក្រោមរបស់ចម្រើនអាយ៉ាបាទតៃម៉ូដើរចូលខកបានមួយចេញមកលើចម្រើនកណ្ដាប់ដៃរបស់ចម្រើនចេញមកវិញ ដែលពិសេសសម្រាប់ចម្រើនគុណខ្មែរបាទអាដាមវ៉ាសុធាដែលជាស្វាមីលោកជំទាវញ៉ាជប់មានអគ្គនាយិកាក្រុមបន្តក្រុមលោកឧបត្ថម្ភជូន2លានរៀលដែលជាការលើកទឹកចិត្តបាទក៏ដូចជាលោកជំទាវឡៅកំលៀងពីហាងបាទមុខទឹកគុយប៉ារីសក៏ឧបត្ថម្ភអាវដ៏ស្រស់ស្អាតបាទមួយជូនទៅដល់ចម្រើនគុណខ្មែរដូចគ្នាណែកាប់មកកែងបាទឆ្ងាញ់ជាតិដូចហ្គេនស្បឺកមកកែងទៀតរបស់ចម្រើនគុណខ្មែរនេះកន្លែងនេះដែលខ្ញុំស្រែកភ្លាត់អំបញ្ញមិនស្មានថាបែកតាមពិតមែនទេខ្សែដៃរបស់ចម្រើនវត្តទៅលើបកវិញរបស់តៃម៉ូកាប់មកកែងទៀតរបស់ចម្រើនបាទក្នុងទឹកអំបញ្ញមែននេះតៃម៉ូអែលក្បាលពីរដងក៏ស្មានថាបែកដោយសារចូលពេញពេញ ទី2 round 2តៃម៉ូចូលហើយតៃម៉ូចម្រើនទាត់មួយជើងចាប់ជើងបានមួយកែងចាប់លោកអញ្ញាកណ្ដាលមកបែកចេញសិនអត់អីទេទៅទៀតតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូទាត់មួយជើងរបស់ចម្រើនចាប់ជើងពីតៃម៉ូដើរចូលដើរចូលឆក់បានដៃរបស់តៃម៉ូណែក្បាច់នេះប្រើបានជោគជ័យទៅលើបាត់ថងតែមិនជោគជ័យជាមួយចម្រើនទេពេលនេះទៅទៀតអូយមួយជើងខ្វែងគ្នាមកដាច់ជំហររបស់ចម្រើនតៃម៉ូចូលទៅដល់ឆក់បាដៃពីតៃម៉ូចម្រើនទាត់អត់ត្រូវពីតៃម៉ូអទាត់មួយជើងចូលចៅជំនីតែចូលមកដៃវិញដែរតៃម៉ូដើរចូលទាត់មួយជើងអត់ដល់អូយខ្នងដៃអីសូបាទក្បាច់នេះក៏ធ្លាប់ផ្ដួលដៃគូឲ្យស្លាប់បានច្រើនដែរតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូចូលដៃដូចគ្នាចូលដៃរបស់តៃម៉ូមួយដៃរបស់តៃម៉ូទៀតញាក់មួយបោះជង្គង់អត់ចេញបាទចម្រើនជាប់នៅបង្គោលស្ពានឈាមច្បោះឲ្យចម្រើនតៃម៉ូចូលមួយជើងវិញរបស់ចម្រើនមួយដៃរបស់តៃម៉ូអត់ចូលអេបាទនេះបានគេហៅថាការប្រកួតដ៏ជន់ចិត្តពីហ្គេនស្បឺកកែងរបស់តៃម៉ូដៃរបស់តៃម៉ូទាត់មួយជើងពីចម្រើនអត់ចេញបួងដៃពីដៃអត់ចូលដៃរបស់តៃម៉ូទាត់មួយជើងក៏មិនត្រូវទាត់ជើងក្រោមពីតៃម៉ូទាត់ជើងក្រោមពីចម្រើនឆក់មកដៃដូចគ្នា តៃម៉ូមួយដៃរបស់តៃម៉ូមួយជើងអត់ត្រូវខ្នងដៃសូក៏មិនចូលមួយពីររបស់តៃម៉ូពេញសាច់ទាត់ជើងក្រោមរបស់អ្នកទាំងពីរដូចគ្នាទាត់ជើងក្រោមរបស់ចម្រើនកណ្ដាប់ដៃតៃម៉ូកាន់ស្បើកលើកទួយគុនខ្មែរទៅទៀតទាត់មួយជើងរបស់ចម្រើនមួយដៃរបស់តៃម៉ូទាត់ជើងក្រោមរបស់តៃម៉ូមួយដៃរបស់ចម្រើនសងមកវិញកែងតែអីសៃដាឈៀនកែងរបស់ចម្រើនពីរដៃសងមកម្ដៃវិញរបស់ចម្រើនបាត់កែងមកកែងទៀតអត់ចូលទេមួយដៃទៀតអត់ចូលមកឆាកលេងខ្លួនអូយបាទមួយដៃចូលដាច់ចំហរបស់តៃម៉ូមួយដៃទៀតរបស់ចម្រើនពីរដៃទាត់មួយជើងកែងរបស់ចម្រើន កែនស្បឹកលើកស្ទួយកីឡាករគុនខ្មែរឡើងដល់កម្រិតពិភពលោកអូយបាទអ្នកទាំងពីរមានទៅមានមកបាទពីរទឹកហើយសម្រាប់ចម្រើននិងតៃម៉ូបាទយើងចាំមើលទឹកផ្ដាច់ព្រាត់បាទឆ្ងាញ់ដូចគ្នា បាទនេះរូបភាពយឺតៗបត់មួយកែងស្ទាំងឆាបមកទៀតឆក់មកដៃប៉ាំងទៅដាច់ច្ម ទី3ដែលជាទឹកដៃព្រាត់ Final round ទឹកទី3ដែលជាទឹកដៃព្រាត់តៃម៉ូចូលហើយទាត់មួយជើងចូលដៃរបស់តៃម៉ូចាប់កាច់ទម្លាក់អត់ទេលោកអញ្ញាកដាលជួយសិនដើរចូលបន្តតៃម៉ូចូលទាត់មួយជើងទៀតចូលមកដៃរបស់ចម្រើនអត់ដល់កាត់ទម្លាក់ពីតៃម៉ូចម្រើននៅខាងក្រោមតៃម៉ូដើរចូលដដែលយកចូលមួយជើងទៀតរបស់ចម្រើនអូវីវឥឡូវហើយបាទមួយដៃអត់បាក់បេះផុតបន្តិចទៅទៀតទប់ជើងក្រោមទាត់មួយជើងអាយយបាទវ៉ាន់ថងពេជ្រសម្បត្តិថ្ងៃនេះចម្រើនសងសឹកបានអត់មួយដៃទេមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនអឺមិនហើយមួយពីររបស់ថៃម៉ូមួយជើងរបស់ចម្រើនទៀតមួយដៃរបស់ចម្រើនទាត់ជើងរបស់ថៃម៉ូកែងរបស់ចម្រើនមួយបាទឈុតសេរីវ៉ាន់ថងពេជ្រសម្បត្តិតើចម្រើនសងសឹកបានឬមិនបាន កែនស្បាក់ជួយគុនខ្មែរដើរចូលថៃម៉ូមួយដៃអត់ត្រូវមួយដៃត្រូវរបស់ថៃម៉ូតែទាត់ជើងក្រោមកែងរបស់ចម្រើនធាក់មួយរបស់តៃម៉ូទាត់មួយជើងទៅទៀតខ្នងដៃសូជុំគុំកែបាទទាយខុសមកប្រទេសទៀតហើយអើយអើយចាប់ទឹកឥឡូវហើយខាងណាខាងនេះមួយជើងកែងរបស់ចម្រើននៅសល់40វិទៀតបាទឈុតស្រីវ៉ាន់ថងពេជ្រសម្បត្តិកំពុងតែចាំអត់តៃម៉ូចូលមួយដៃផុតទាត់មួយជើងកែងកែងអាយអើយទៅហើយតៃម៉ូមួយដៃពីតៃម៉ូសងមួយដៃទៀតពីតៃម៉ូដើរចូលទាត់មួយជើងពីចម្រើនទាត់ពីតៃម៉ូនេះអូយអាយអើយមិនហើយចិត្តចាប់ហើយមួយដៃសងមួយដៃវិញទាត់មួយជើងមួយដៃទៀតពីតៃម៉ូមួយដៃចាប់ជាប់កែទឹកទី3ត្រូវវិលបញ្ចប់ហូមួយទាំងអស់គ្នាបាទតៃម៉ូឬក៏ចម្រើនចម្រើនឬក៏តៃម៉ូបាទឈុតសេរីវ៉ាន់ថងពេជ្រសម្បត្តិកំពុងតែចាំអត់មើលថាតើចម្រើនជាយ៉ាងណាចម្រើនសងសឹកឲ្យបានឬមិនបានបានអត់ក្រហមឬខៀវណែទស្សនារូបភាពយឺតចូលដៃរបស់តៃម៉ូចាប់កាច់កន្លែងនេះចម្រើនឆក់កែងឆ្វេងតៃម៉ូកាច់ផ្ដួលផឹងនេះមកកែងកាប់របស់ចម្រើននេះចូលដៃរបស់ចម្រើនឆ្វេងបាទកន្លែងនេះរៀងងាំបន្តិចតៃម៉ូចូលកាត់មកកែងទៀតរបស់ចម្រើនដេញតាមទៅទៀតឲ្យចម្រើនដឹងខ្យល់ទួហានកន្លែងនេះបាទនៅសល់តែការប្រកាសលទ្ធផលតែប៉ុណ្ណោះរូបភាពនោះកាប់មកកែងទៀតរបស់ចម្រើនបាទរតនសុធីពេជ្រសម្បត្តិ ឈុតសេរីវ៉ាន់ថងចាំមើលថាចម្រើនអាចធ្វើបានឬក៏អត់អាស្រ័យទៅលើគណៈកម្មការទាំង5រូបបាទយើងចាំមើលគណៈកម្មការទាំង5រូបដែលជាអ្នកប្រកាសលទ្ធផលជាផ្លូវការអាយ៉ាបាទបងប្អូនចាំមើលលទ្ធផលសិនបាទអូបាទឥឡូវនេះយ៉ាងណាយ៉ាងណាហើយបងប្អូនបាទក្រហមឬខៀវបងប្អូនបាទនេះបងប្អូននៅកបូលអត់ទៅណាបាទចាំប្រកាសលទ្ធផលបាទតោះខ្ញុំបាទក៏សូមប្រកល់ទូនាទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចា៎នេះខ្ញុំសូមអរគុណសូមអបអរសាទរបង្គោលក្រហមចម្រើនគុណខ្មែរ បាទ។